តើលោកអ្នកកំពុងតែស្វែងរកកាហ្វេដែលជួយបានទាំងសុខភាពនិងរាងស្អាតមែនទេ?តោះថ្ងៃនេះខ្ញុំសូមណែនាំបងប្អូនទាំងគ្នាអំពីកាហ្វេ Xtra ដែលជាប្រភេទកាហ្វេបែបសុខភាពវាមានអត្ថប្រយោជន៍ជាច្រើនដូចជាជួយលាងសម្អាតកាកសំណល់អាក្រក់ចេញពីក្រពះនិងពោះវៀនជួយបញ្ចុះជាតិខ្លាញ់ដែលមាននៅក្នុងខ្លួនជួយបំពន់ស្មារតីនៃការចងចាំបំបាត់នូវភាពស្ត្រេសមានន័យថាបងប្អូនទាំងគ្នាកាន់តែញ៉ាំកាន់តែទទួលបាននូវសុខភាពល្អនិងរាងស្អាតដោយសារតែកាហ្វេនឹងអត្ថប្រយោជន៍វាសំខាន់តែម្ដងគឺវាចូលទៅជួយបញ្ចុះជាតិខ្លាញ់ព្រោះជាជាតិពណ៌ដែលមាននៅក្នុងខ្លួនកកនៅក្នុងក្រពះពោះវៀនយូរឆ្នាំអញ្ចឹងបងប្អូនណាដែលចង់បាននូវរាងស្អាតនិងសុខភាពល្អកុំភ្លេចញ៉ាំជាមួយនឹងកាហ្វេ Xtra Wow promotion ពិសេស promotion ពិសេសដើម្បីអបអរសាទរគម្រោងខួប3ឆ្នាំរបស់កាហ្វេ Xtra សម្រាប់បងប្អូនទាំងគ្នាដែលជួប3ប្រអប់និងមានការថែមជូន2ប្រអប់ភ្លាមភ្លាមតោះរុះរាន់ឡើងកុំអស់ឱកាសក្នុងការ promotion នេះក៏ឡងផុតទៅឲ្យសោះណាព័ត៌មានបន្ថែមសូមទៅអ្នកទំនងតាមលេខទូរស័ព្ទដែលដាក់នៅខាងលើវីដេអូសូមអរគុណសូមជម្រាបលា